មួយទៀតឈ្មោះពន្លឺព្រះធម៌ជំរាបសួរលោកគ្រូខ្ញុំឆ្ងល់ណាស់ហេតុអ្វីសង្គមអ្នកកាន់ពុទ្ធសាសនានៅគោរពអបិយជំនឿម្ល៉េះទាំងដែលព្រះពុទ្ធព្រះសម្មាសម្ពុទ្ធឲ្យជឿកម្មផលมันមានអីទេអានឹងមកពីមិនយល់អូមនុស្សយើងតែយល់ច្បាស់វាលែងជឿឯងចេះតែជឿថាអញ្ចេះថាអញ្ចោះមកពីអត់ច្បាស់ឧទាហរណ៍អញ្ចេះខ្ញុំកាន់ប្រអប់មួយខ្ញុំប្រឡំអញ្ចឹងទៅខ្ញុំថាមាននេះខ្ញុំថាមាននោះអីចឹងទៅទោះមិនជឿក៏សង្ស័យដែរព្រោះឃើញយកអីមកដាក់ក្នុងហ្នឹងអញ្ចឹងតែណាអញ្ចឹងភ្នែកយើងមើលទៅឃើញយើងឃើញច្បាស់ក្នុងហ្នឹងបើគេបាត់ចឹងឯងដាក់ចឹងឯងហ្នឹងហើយប៉ុន្តែបើខ្ញុំបរហាញចេះហើយមានអ្នកខាងនោះយើងនៅពីមុខឯងយើងខ្ញុំបរហាញឲ្យច្បាស់អញ្ចឹងឯងយើងមើលឃើញដល់បាតខាងក្នុងទៅទៀតប៉ុន្តែអ្នកនៅខាងនោះអ្នកខាងនោះដែលមើលអត់ឃើញគេថាក្នុងហ្នឹងមានមាសក្នុងហ្នឹងមានមាសប៉ុន្តែយើងនេះមើលដល់ក្នុងនេះទៅហើយវាអត់ឃើញផងហើយទៅជឿអ្នកចែកពីចង្ងាយមកថាក្នុងហ្នឹងមានមាសកើតទេអត់ទេចិត្តតែនៅតែសង្ស័យនៅតែជឿនោះនៅជឿគេថាមកពីអត់ដឹងអញ្ចឹងមកពីដឹងមិនច្បាស់ហ្នឹងហើយបើដឹងច្បាស់ចង់ស្រែកមកលៀនអ្នកទៀតស្រែកទៅបើវាច្បាស់ហើយវាទៅវាមានស្អីច្បាស់ជាងអាច្បាស់នឹងទៀតហើយពុទ្ធបរមគ្រូនោះគឺព្រះអង្គបង្រៀនយើងឲ្យច្បាស់ដោយខ្លួនឯងឃើញណាចុងក្រោយបច្ចតាំងវេទិតាពោវិញ្ញូហេជាធោះគឺអ្នកប្រាជ្ញទាំងឡាយមានអុខៈដេតញ្ញូជាដើមដឹងពិតឃើញពិតដោយបច្ចវេកណញ្ញាណបច្ចវេកណញ្ញាណនឹងស្អីគេបច្ចវេកណញ្ញាណគឺជាញ្ញាណពិចារណាឲ្យដឹងច្បាស់ថានេះជាអីដោយបញ្ញាញ្ញាណដោយខ្លួនឯងអត់មានជឿគេថាទេអានឹងវាកើតពីអីវាកើតពីស្ដាប់កើតពីគិតកើតពីការចម្រើនភាវនានឹងឯងឃើញទេអញ្ចឹងមិនអីទេហើយយើងទៅហាមគាត់មិនអោយជឿគាត់មិនដឹងហាមមិនខ្មិចបើគាត់មិនដឹងព្រោះតែដឹងលែងអីហ្នឹងដូចអ្នកទាំងឡាយដែលស្ដាប់ពធយល់អញ្ចឹងទោះព្រឹត្តិការស្អីបើអិនធ្លាក់ពីលើមេឃមកហ្នឹងក៏យើងដូចខ្ញុំធ្លាប់និយាយមិនមែននិយាយដើម្បីបកកើតមេនះខ្លួនឯងទេខ្ញុំថាទោះបីមានម្នាក់ហោះត្រុយពីមុខខ្ញុំហ្នឹងខ្ញុំគ្មានទៅសុំខ្សែកថាស្អីទេអត់ទេខ្ញុំអត់សុំទេមែនទេធ្លាប់សន្យាថាមិនសុំឯងបានមិនសុំអត់មែនបើខ្ញុំមិនសុំទោះបីហោះមុខខ្ញុំក៏ដោយហោះត្រុយទៅចឹងវារឿងបុណ្យបារមីរបស់គេអាហ្នឹងនៅតែរបស់គេអញ្ចឹងណាដូចយើងឃើញគេមានប្រាសាទមានវិមានឃើញគេមានផ្ទះថ្មអញ្ចឹងណាវាមានទៅខ្វាកអីគេមានឲ្យយើងឯណារបស់គេហ្នឹងឃើញគេពាក់មាសអញ្ចឹងអាហ្នឹងមាសទៅខ្ញុំមានថាមិនមាសឯណាប៉ុន្តែមាសរបស់គេហ្នឹងណាប៉ុនដូចគ្នាដែរប៉ុនក្នុងចិត្តណាវាអញ្ចឹងបើគេឲ្យអនុមោទនាយើងបានត្រឹមតែមត្រីអប៉ុណ្ណឹងទេវាគ្មានយកពីចិត្តគេមកបានឡើយមិនទេបើសិនតែប៉ុនបារមីវិច័យគ្នាបានពពុតឯណាទុកឲ្យសัตว์លោកវេទនាអញ្ចឹងបងប្អូនហើយព្រះបរមគ្រូព្រះអង្គមានប្រតីអនុគ្រោះណាអនុគ្រោះសัตว์លោកណានឹងមានមហាករុណាណាស់បើសិនបើញៀនរបស់ព្រះអង្គនឹងមានតៈសពលញ្ញញៀនជាដើមអនាវរណញ្ញញៀនហើយមាន
មានរិទ្ធមានបាតិហាមានអភិញ្ញាអីដែលព្រះអង្គលើកពូលលើមនុស្សទាំងឡាយហ្នឹងបើសិនណាព្រះអង្គអាចយោញៀនទាំងអស់ហ្នឹងមករំដោះទុករំដោះកម្មពីឲ្យសត្វលោកបានព្រះអង្គធ្វើហើយព្រះអង្គមិនចំណាយពេលលេណាដល់ទៅ45ឆ្នាំដល់និយាយឡងធ្លាក់ខ្លួនឈឺរហូតបរិនិព្វានទាំងធ្លាក់ឈាមហ្នឹងទេព្រះអង្គហត់ទៅណាខ្ញុំធ្វើការងារប៉ុណ្ណឹងមានហត់ដោយព្រះអង្គទេណាបន្តិចបន្តិចហ្នឹងខ្ញុំធ្វើបន្តិចបន្តិចហ្នឹងដល់ថ្ងៃសុខអីបងខ្ញុំធ្វើអញ្ចឹងទៅហើយនៅការនៅលោកក៏ដោយដល់គេមុនទៅបងខ្ញុំទៅទេសនាអញ្ចឹងទៅពុទ្ធអត់ទេពុទ្ធខុសពីយើងហត់ណាព្រះអង្គហត់យើងមើលពេលព្រឹកទៅបណ្ណបាតព្រះអសិរសំដែងធម៌ជាប្រចាំនៅវត្តហ្នឹងគេទៅវត្តហ្នឹងមានទៅធ្វើស្អីក្រៅពីស្ដាប់ធម៌ទៅស្ដាប់ធម៌ហ្នឹងហ៎ពេលល្ងាចឲ្យវត្តវិខសង្ឃឃើញទេដល់ពេលបលប់ឲ្យវត្តវិខសង្ឃឲ្យពេលអត្រិតដល់ទស្សនាទេវតាហើយនឹងចិត្តភ្លឺប្រមាលមើលបនិស័យសានទៀតឲ្យតែឃើញតែគួរទៅប្រោះបានព្រះអង្គទៅហ៎ឆ្ងាយប៉ុណាក៏ដោយម្នាក់ក៏ដោយក៏ព្រះអង្គទៅព្រះអង្គហត់ទៅបយលនឹងឯងខ្លះនឹងបយលតម្រុំតយលនឹងដូចអូរវេលអកាសបៈនឹងព្រះអង្គត្រូវប្រើបរិហានឹង3500តម្រុំតអង្គុយនិយាយគ្នាបានណាចឹងតែដឹងលែងអីហើយតែមិនដឹងតែប៉ុណ្្នឹងមានអីទេអាហ្នឹងក៏ជាធัวដែរណាអាហ្នឹងធัวដែរយល់ហ្នឹងក៏ធัวមិនយល់ហ្នឹងក៏ធัวជ្រះថ្លាក៏ធัวមិនជ្រះថ្លាក៏ធัวគំត្រួក៏ធัวប្រឆាំងក៏ធัวចែកមកគឺកុសលធัวនិងអកុសលធัวតែប៉ុណ្្នឹងហើយយើងកាន់តែឃើញវឹកវរក្នុងសង្គមចឹងណាបងប្អូនអ្នកដែលជ្រះថ្លាត្រូវស្ដាប់ត្រូវនឹងត្រូវរឹតតែសង្វេចរឹតតែប្រយ័ត្នថាកុំបណ្ដោយឲ្យឱកាសល្អសម្រាប់យល់ពធពិតនឹងកន្លងទៅហើយទោះបីយើងយល់បានខ្លះខ្លះហើយក៏ដោយក៏ត្រូវតែសិក្សាបន្ថែមទៀតត្រូវការចម្រើនការយល់បន្ថែមទៀតព្រោះចិត្តយើងវាអត់តន់ជាស្រឡះទេវានៅតបៅជួនកាលវានៅថាភាពច្រើននឹងស្រូបទាញបានដែរណារួមស្រួលយល់ព្រៀលព្រៀលអីហ្នឹងជួនកាលយកខាងច្រើននឹងមកស្រូបទាញបានដែរមិនថាអូមានលំនឹងហើយចង់មកពិភពលោកគេទៅណាទៅទៅអីមិនមែនទេជួនកាលវានៅវល់វល់តាមចំនួននឹងដែរមួយ quality អាគុណភាពហ្នឹងវាល្អហើយប៉ុន្តែជាងកាលអា quantity ជាបរិមាណនឹងវាអាចស្រូបទាញបានដែរយើងមិនពង្រឹងពង្រីកបន្ថែមទេវាអាចត្រូវចំនួនច្រើននឹងស្រូបទាញដែរអេគេមិនអញមិនអេគេអញ្ចឹងអស់ទៅហើយព្រះសម្មាសម្ពុទ្ធបើព្រះអង្គយកចំនួនខាងច្រើនព្រះអង្គអត់បានត្រាស់ទេនៅមើលប្រវត្តិព្រះអង្គមកទៅព្រះអង្គត្រាស់ដឹងដំបូងពួកព្រាហ្មណ៍ភ័យណាហើយព្រះអង្គខុសគេតែឯងមកមនុស្សទៅជាពុទ្ធកើតហ្នឹងគឺមនុស្សខុសគេហ្នឹងហើយបើមិនជឿទៅរៀនមើលបើមនុស្សដូចគេត្រាស់ពុទ្ធអត់កើតទេព្រោះអីមនុស្សដូចគេជឿរបស់ក្រៅខ្លួនមនុស្សដូចគេបន់ស្រន់អរុគអរិយអ្នកតាមនុស្សដូចគេហ្នឹងបន់ស្រន់ទេវតាបន់ស្រន់វត្ថុស័ក្តិសិទ្ធិដើម្បីសុំសឹកឲ្យ
ហើយបើព្រះអង្គចេញមកអញ្ចឹងដែរសូត្រត្រាស់ជាពុទ្ធកើតដែរវាទល់តដើរខុសគេហើយទៅរកផ្លូវត្រូវមួយហ្នឹងវាទៅជាពុទ្ធកើតហ្នឹងអញ្ចឹងយើងត្រូវដាក់ប្រធានបទសិក្សាមួយថាអាឡមិចបានត្រាស់ជាពុទ្ធកើតហើយគឺមានមនុស្សមួយមកពិភពលោកខុសគេតែឯងមិនមែនឈួរទេណាគឺទៅរកផ្លូវត្រូវព្រោះគេរកវាមិនតាន់ឃើញនោះហើយបើដើរទៅតាមគេអាចបានត្រាស់ទេពុទ្ធហ្នឹងឃើញគឺវែងទៅណាគ្រប់គ្នាណាអេមែនទេមែនទេអាហ្នឹង